គ្រប់ស្រឡាញ់ឥឡូវមានល្បិចបោកប្រាស់ហើយដែលករណីខ្លួនខ្ញុំនេះមុននេះប្រហែលជា1 ម៉ោងគឺមានការផ្ញើសារជាភាសាអង់គ្លេសដើម្បីឲ្យខ្ញុំផ្ទេរលុយទៅ ABA ហើយដែលប្រើប្រាស់នេះ profile ជាលោកអង្យ៉ាអង្យ៉ាគុតស៊ីប៉ុន្តែលេខទូរស័ព្ទគឺជាលេខទូរស័ព្ទរបស់ឡាវហើយបើយោងទៅលើការស្រាវជ្រាវអ្នកនេះឈរជើងនៅឯតៃវ៉ាន់ឯណោះប៉ុន្តែគេបានផ្ញើនៅ Telegram ហើយទៅប្រើប្រាស់ profile របស់នៅយ៉ាគុនស៊ីដើម្បីឲ្យខ្ញុំផ្ទេរប្រាក់ទៅទីនោះអញ្ចឹងទៅខ្ញុំសូមឲ្យបងប្អូនមានការប្រុងប្រយ័ត្នជាមួយនឹងករណីបែបនេះប្រហែលជាគេមិនបានដឹងថាទូរស័ព្ទរបស់ខ្ញុំគឺជាទូរស័ព្ទរបស់នាយករដ្ឋមន្ត្រីទេអញ្ចឹងយើងក៏ត្រូវគ្រប់គ្នាត្រូវតែមានការប្រុងប្រយ័ត្នខ្ញុំផ្ញើទៅជាមួយនៅរូបភាពនៃលេខនៃ profile របស់មនុស្សខូចជាមួយនឹងលេខទូរស័ព្ទតែលេខទូរស័ព្ទនេះ856នេះគឺលេខជាតិលេខទូរស័ព្ទរបស់នៅប្រទេសឡាវប៉ុន្តែតាមការស្រាវជ្រាវគឺមនុស្សនេះកំពុងឈរជើងនៅតៃវ៉ាន់ដូច្នេះសូមឲ្យមានការប្រុងប្រយ័ត្នជាមួយនឹងករណីនេះសូមឲ្យអំពាវនាវឲ្យបងប្អូនមានការប្រុងប្រយ័ត្នមែនទែនទៅលើបញ្ហាពួកក្រុមបោកប្រាស់ដើម្បីឲ្យមានការផ្ទេរប្រាក់សូមមានការប្រុងប្រយ័ត្នខ្ពស់Dragon Premium Dark Beer ផ្ដាំសបាយជាមួយរសជាតិនិងគុណភាព